គាត់គ្រាន់តែរិះគន់ក្រសួងមួយណាដូចជារិះគន់ក្រសួងកាងារសួងកសិកម្មឯងសួងកសិកម្មគេណាត្រូវចាប់គាត់ហើយអ្វីដែលវាយគាត់បែកក្បាលហូរឈាមរើអត់ឃើញទេណាអានេះហើយដែលគេហៅថាបើរត់ប្រព្រឹត្តធាតកោរត់ប្រព្រឹត្តអំពើពុកលួយឲ្យយើងពិបាកនឹងរើណាដូចរបបប៉ុលពតចឹងរបបប៉ុលពតគាត់របបហ្នឹងគឺរបបធាតកោអីឲ្យតែរើធាតកោឯណាដូច្នេះហើយប្រជាជនអស់3លានបាទដូច្នេះហើយប្រជាជនចឹងបានខ្ញុំចង់សំណពើប្រជាជនដែរបើប្រជាជនអាឡែងតំណោះដែលក្រុមហ៊ុនមិនគ្រប់កិច្ចសន្យាក្រុមហ៊ុនទិញផ្ទះឲ្យមិនបានផ្ទះហើយដូចជាក្រុមហ៊ុនលេខវត្រាចឹងប្រជាពលរដ្ឋទិញផ្ទះនៅក្នុងក្រុងឥឡូវនេះគាត់សម្រាប់សម្រួលឲ្យទៅយកដីនៅណានោះឲ្យដីដូចលោកធីតាតែងថាចឹងទិញ100,000ហើយលុប200,000ហើយយកទៅឲ្យពលរដ្ឋយើងមើលគេទិញផ្ទះគេមិនមែនទិញដីទេគេទិញផ្ទះនៅឃើញទេយើងមើលគ្មានទេភាពយុត្តិធម៌ឃើញទេហើយសួរថាគាត់អើពើទេដោយសារអ្នកហ្នឹងយកលុយទៅឲ្យគណៈបព្វជិជនពង្រឹងអំណាចច្រើនណាអខ្ញុំនិយាយហើយនិយាយទៀតដូចជាអុកញ៉ាមួយដែលគាត់ហៀបគម្រោងបោកឥឡូវត្រូវចាក់ខ្លួនបាត់ដល់ស្អីអ្នកហ្នឹងមិនមានលុយឲ្យគណៈបព្វជិជនបើមានលុយខ្ញុំជឿថាមកដល់ម៉ោងនេះគឺអត់ចង់ចាប់ប៉ុន្តែការអនុវត្តច្បាប់បែបនេះខ្ញុំគ្រប់ត្រូវឲ្យអនុវត្តទូទៅទៅបាទអនុវត្តទូទៅទៅហ្នឹងហើយហើយយើងមើលអីដូចលោកធីតាក៏លឿនដែរដូចលោកហ៊ុនជាអញ្ចឹងយើងមើលប្រហែលឆ្នាំមុនមានជាប់គុកឯណាណាចេញពីគុកមកវិញឲ្យផ្កាយ3ទៀតណាផ្កាយ3ទៀតហើយនាងចំបៃមួយគ្នារៀនបណ្ឌិតច្បាប់ហ្នឹងណាគាត់ថាគ្នាថាមកវិញយើងល្ងងហ្នឹងបានគេយកដីគេចាប់គេគ្នាណាចាប់គ្នាទាំងគ្នារៀនខាតគ្នាប្រហែលឆ្នាំរៀនអញ្ចឹងយើងមើលវាមានអីអយុត្តិធម៌ណាស់វាគ្មានអីភាពយុត្តិធម៌ទេដូច្នេះហើយសូមឲ្យបងប្អូនដែលមានចំនួនទិញផ្ទះដែលមានចំនួនមួយលេងវត្រាដែលមានចំនួនមួយហុងពីវដែលមួយត្រីស្អីមននោះស្អីមនអីមននេះខ្ញុំដេកហើយខ្ញុំសូមកុំឲ្យលើកមិនបាច់លើករូបថតដូនសានទេលើករូបថតកឹមសខាឲ្យសំស៊ីវិញទេបាទពួកលើករូបគាត់នឹងចាំបានលើកគ្រូគាត់នោះវាឆ្អែតទៅហើយហើយវាមិនមានដំណោះស្រាយទេដូច្នេះហើយជំរុញឲ្យបងប្អូនលើកយ៉ាងទៅវិញទៅថាចុះបើសិនជាលោកហ៊ុនសែនគាត់ខ្លាចខាតណាខ្លាចអាប់អោនកិត្តិយសគាត់ដោះស្រាយទៅដូច្នេះហើយសូមឲ្យបងប្អូនលើកគ្រូសំស៊ីហេងគុំសង្ហាទៅដើម្បីឲ្យលោកហ៊ុនសែននឹងគាត់ឆាប់ទៅដោះស្រាយតែគាត់ចោទប្រកាន់យ៉ាងម៉េចឥឡូវបើគាត់តែលើកយ៉ាងតែគាត់ចោទប្រកាន់យ៉ាងម៉េចលោកសសណាអរិយចៅប្រកាន់ថាយ៉ាងម៉េចបើតាមមើលទៅណាអឺអីក្បត់ជាតិចូលរួមក្បត់ជាតិទៀតណាយ៉ាងហើយប្រជាជនរងគ្រោះច្រើនណាស់សូមឲ្យលោកហ៊ុនសែនកុំសប្បាយនៅលើកណោទុកគេយើងមើលបុណ្យវិធីចូលឆ្នាំឲ្យយើងឃើញគាត់រំដូចជាក្អាក់ក្អាយណាស់បាទខ្ញុំសរសើរលោកសសខាលោកអីទោះបីគាត់សប្បាយមិនដឹងឃើញទេគាត់អត់សុបាយនឹងក្រុមគ្រូសាគាត់ទេលោកសសលយើងមើលគាត់ទៅសុបាយមួយពលរដ្ឋណាអាចំណុចដែលល្អក៏យើងត្រូវតែគាត់ត្រូវដែរយើងឃើញនេះហើយដែលឃើញគាត់បានន័យថាគាត់មានមនសការជាតិមួយដែរណាហើយយើងមើលទៅក្រុមគ្រូសាលោកហ៊ុនសែនវិញគាត់ដូចហាក់បីដូចសុបាយហើយរុងរឿងណាស់បាទសូមអរគុណហើយជូនពេលវេលានេះទៅលោកមេធីរ៉ាបាទបាទសូមអរគុណដល់បងមែនទែនសម្រាប់ការចូលរួមមតិមានន័យថាបើយើងនិយាយជារួមទៅមានន័យថារបបដឹកនាំបច្ចុប្បន្នរបស់លោកហ៊ុនសែននិងហ៊ុនម៉ាណែតនេះគឺប្រកាន់គេហៅថាប្រកាន់បាក់ពួកក្រុមអាញ់ក្រុមគេក្រុមម៉ែងក្រុមឯងហ្នឹងណាអញ្ចឹងយើងមើលទៅឃើញអញ្ចឹងមែនដូចអ្វីដែលបងលើកចុងក្រោយនេះខ្ញុំចាប់អារម្មណ៍មួយតកតងនឹងលោកសសុខាដែលគាត់បានទៅចូលរួមពិធីគេហៅថាចូលឆ្នាំជាមួយនឹងពលរដ្ឋណាហើយចំណែកលោកហ៊ុនសែនអីនោះគឺគាត់បាទបងមានថែមទេប
បាទសូមស្វាគមន៍បងប្អូនដែលនៅក្នុងជួរគណៈបព្វជិជនសូមអោយអ្នកបងប្អូនដែលនៅក្នុងជួរគណៈបព្វជិជនបើយើងមិនហ៊ានរិះគន់ទេហើយបើឃើញគណៈបព្វប្រឆាំងហើយបើឃើញដូចជារូបខ្ញុំនោះរិះគន់បងប្អូនលួចគ្រប់ត្រូវឬមួយមានការសម្បញ្ញាញាក់ថានិយាយនេះពិតជាត្រូវបានហើយខ្ញុំសូមអរគុណហើយបងប្អូននៅក្នុងជួរគណៈបព្វជិជនត្រូវយល់ថា បាទក្នុងសង្គមមួយវាមានតែអង្គើអយុធធម៌ហើយទោះបីគណៈបច្ចុប្បន្នក៏ត្រូវតែរងគ្រោះដែរណាដូចខ្ញុំទីអធិហរមួយដូចជាស្នងការបានចាំនេះប្រមាណឆ្នាំមុនលោកសសលនិងលោកធីរ៉ាហើយបងប្អូនជួយរំជៀតមន្ត្រីស្នងការមួយនៅខេត្តកំពង់ឆ្នាំងគាត់រំលោភយកដីព្រៃលិចទឹកស្នងការនឹងត្រូវជាប់ឃុំម្ដងឡើយនោះហើយរឹបអូសយកទ្រព្យសម្បត្តិទៀត ប៉ុន្តែមន្ត្រីយោធាម្នាក់អតីតជាមេខ្ញុំទៀតរងភូមិភាគអតីតមេសុបនៅប្រទេសមានជ័យរំលោភយកដី 100 ហិកតាដែរដោយសារអីពេលនោះលោកហ៊ុនម៉ាណែតនៅជាអគ្គមេធាវីការកងទ័ពជើងគោកអត់មានទោះបីទេរួចខ្លួនដើរចែកណោយឃើញទេនេះហើយអានឹងហើយបានគាត់នឹងលោកខ្លួនតារា អតីតមេសុខខេត្តទៀងជ័យដោយសារអីគាត់មានលុយដូច្នេះហើយបងប្អូនគណៈបព្វជិជនបើសិនជាអ្នកឯងអត់មានលុយអ្នកដែលគ្រប់គ្រងកម្មមុខអ្នកឯងហ៊ានតែប្រព្រឹត្តខុសតែបន្តិចគឺនឹងរងគ្រោះដូចគណៈបព្វប្រឆាំងដែរដូច្នេះហើយសូមអោយអស់លោកកុំគ្រប់គ្រងអំពើអយុត្តិធម៌បាទសូមអរគុណបាទសូមជម្រាបបាទបងម្សាចុងក្រោយបងគឺមានន័យថា អ្វីដែលជាយើងគិតថារឿងអយុត្តិធម៌រឿងដែលមិនសំបីតាតេតតងមួយនឹងគណៈបកកណ្ដាលអំណាចក៏វាអាចចំដែររឿងអយុត្តិធម៌កើតមានចំពោះណាដោយតេតតងនឹងពលិសតេតតងនឹងទាហានដែលអាជ្ញាធរគាត់ប្លន់យកដីពួកគាត់ហ្នឹងអាហ្នឹងក៏ជាអ្វីដែលយើងឃើញថាកូនចៅទេវតាមិនមែនកូនចៅទេវតាក៏រងនៅផលប៉ះពាល់ដែរ ជាអ្វីមួយដែលយើងឃើញទាំងអស់ប៉ុន្តែគ្រាន់តាវាមានដំណាក់កាលមានក្រុមមានពេលវេលាវានេះអាចចាក់ចែកគឺអញ្ចឹងណាតែបើសិនជាក្នុងករណីអ្នកមានធំដែរម្ដងគឺប្រហែលជាមានប៉ះពាល់ទេព្រោះដោយសារប៉ះពាល់វាខ្សែធំខ្សែវាមានខ្សែគោខ្សែទូខ្សែធំណាអាហ្នឹងវាអ្វីដែលយើងឃើញទាំងអស់គ្នាបងប្អូនប្រិយមិត្តអញ្ចឹងខ្ញុំសូមបបិលបងប្អូនមកប្រិយមិត្តបន្តិចតទៅនឹងអ្វីដែលយើងបានលើកឡើងកន្លងមកនេះតទៅនឹងប្រព័ន្ធត
bán sân cung nâng bản thân chỉ không cản đây cao căn là khăn cũng bình tây bởi tế khi mà này dây cho mỗi bong mê bong thì là có bong để bong bong ra đấy nó bê để bị bán sân cung việc căn đặc khăn á bởi chế bó rốt lên khai sạp hay nó bê nâng cứ mình thà kẻ hà thà bởi chế bó rốt con nâng cao cho bởi chăng nâng ri ra thà bị bán bản thân bờ ảnh ít khi mà mến nẹp sắp sai để bây giờ bởi chế bó rốt bao bởi chăng nâng ri ra thà bị bán thích bởi tế bởi sân chỉ đó làm nạ ca bị bắt sân cung nâng căn đặc khăn khổ nè anh เรื่องราวแต่มีปัญหาแต่ต้องนึงปราบปวนตลาดการใช่ไหมคืออัดดาสายปัญหาใช่ไหมอัดดาสายปัญหาใช่ไหมอัดดาสายจังมีทำวิโก้การต่างชาติเนี่ยเราไปนั่งคือปัจจัยประวัติหรือก่อจนรองครูก่อนมีกำหงชุดจับให้ได้มาในทำวิบ้าคือแบบนั้นมันดาสายปัญหาปราบปวนตลาดการคืออัดยุติปราบที่ต่างชาติไหนนี่มีอำนาจไอ้เนี่ยในอัดมีสายมีปะมีนี่จัง anh cứ giờ vậy để dừng khơi hay không bong bóng tay mất đây cũng bong tay tôi sáng này bờ sân chỉ cả đường nâng nó lớn bong bóng đó hay bong bóng là admin đầm nọ sai bài nắng á nhưng cất thả nó vị trí hai này thấy mũi và sân bảo bong bóng từng ngóc nia nắng vị trí ban hai sân cung cả màu miền chụp bua bong chụp bua này đi chụp bua này nu à nó dùng cất à tu tem một tê cục khai từng ngóc mình thả khai na đi miền ban hai từng ngóc à nó dùng mơ cục khai từng ngóc trong miền ban hai แล้วทำไมนี่เนื้อเลือดบัตรบองแค่บัตรบองแต่ตอนนึงการดันจริงจริงลมเนื้อทานนั้นดูจะมีหกสับกูซานนั้นคือมีติดจังยังกึศทากระไรนาได้ยังกึศทาเมื่อเต้าได้ซ้ำเท้าประกาศเมื่อจะจันนัยมันวินิจโยกมันหอมหืนคือกดจับดำดันจะบอกอ่ะแล้วส้มยมส้มปอบอลสมนัวเต้าบองไม่ใช่นั่นเอาไปจับเนื้อเอาไว้ได้บองมาเลือกล้างดูจะเอามาจับนัดเจ็ดบองไงนั่นไงเอามาจับนัดเจ็ด จังอ่ะสมบองช่วยไปจับให้หนึ่งปตอตอบองเมนเทนาโอ้เดไม่ได้รับไปจับคำที่บอกเยอะมาส่งรบเช่นบองเมนเทนามา
អរគុណច្រើនហើយដោយសារកតាពេលវេលាផងហើយខ្ញុំបកស្រាយហ្នឹងក៏វាទាំងអស់ទៅចំណុចដែលតកតងនឹងហេតុការណ៍ប្រព័ន្ធច្បាប់ខ្សោយវាធ្វើឲ្យអសន្តិសុខសង្គមការហៅថាអំពើហិង្សាក៏ដូចជាបាត់ល្មើសកើនឡើងនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងជាក់ស្ដែងគឺវាមកខាងហ្នឹងហើយកុំតែកែប្រែបន្ថែមច្បាប់អីទៀតមិនបាច់ទេណាដោយករណីដល់ថ្នាក់ប្រជាពលរដ្ឋគាត់កំពុងក្រីក្រហើយយើងយកអនុវត្តច្បាប់ចរាចរណ៍មួយពលរដ្ឋលើកដៃទៅស្ពះអង្វរកុំឲ្យដាក់អរិញប៉ូលីសតាមផ្លូវចាប់លបឿនគាត់ទៀតគាត់កំពុងក្រីក្រដល់ដាក់គាត់លើកដៃទៅស្ពះអង្វរបាទអញ្ចឹងយើងមើលឃើញចំណុចរបស់ហ្នឹងណាគួរតែកែសម្រួលកែលម្អជួយឲ្យប្រព័ន្ធច្បាប់រឹងមាំឈប់ចោតពីស្ពះណាទៅលើជនជ្រុលត្រង់ផងទៅទៀតនោះយើងនឹងចូលរួមពង្រឹងច្បាប់ទាំងអស់គ្នាបាទអរគុណច្រើនបាទសូមអរគុណដល់បងដែលបានបន្ថែមចំណុចមួយចំនួនដែលយើងគិតថាមានប្រយោជន៍គឺស្នើដល់រដ្ឋាភិបាលនឹងកុំឲ្យបង្កើតនៅច្បាប់អីមួយចំនួនយើងគិតថាកែរដ្ឋធម្មនុញ្ញហងគឺកែនេះកែនោះស្រាច់តែចិត្តស្រាច់តែក្បាលវល់គាត់ចង់នឹកឃើញកែអីកែនេះកែនោះអញ្ចឹងជាអ្វីមួយដែលយើងគិតថាប្រទេសដែលគេអភិវឌ្ឍបានយើងត្រូវកែវិសោធនកម្មតែប៉ុន្តែបើសិនជាប្រទេសយើងមិនទាន់ទាំងបានអាច្បាប់មួយរឹងមាំហងហើយជាបរិបទគាត់នៅតែវេទនីហើយយើងនៅតែកែប្រព័ន្ធនេះប្រព័ន្ធនោះអញ្ចឹងវានេះជាអ្វីមួយដែលគិតថាប្រពលរដ្ឋគាត់តាមមិនទាន់ទេអ្វីដែលយើងគិតថាវាទាំងអស់នោះគឺជាបញ្ហាដែលប្រពលរដ្ឋគាត់ឈប់ប្រទេសហើយនឹងគាត់នឹងប្រឈមនៅពេលដែលយើងគិតថាការប្រើច្បាប់ឬក៏ប្រើការអនុវត្តច្បាប់ទៅលើពួកគាត់ហ្នឹងគឺមានន័យថាគាត់វាខ្លាំងសម្រាប់ពួកគាត់ហ្នឹងហើយគាត់រងសម្ពាធខ្លាំងតកតងនឹងអវ័យដែលជីវភាពរបស់នៅប្រចាំថ្ងៃរបស់គាត់ហើយមិនមានការគៀបសង្កត់ពីផ្នែកច្បាប់ទៅទៀតគឺគាត់ច្បាស់ជាខ្ញុំគិតថាពលរដ្ឋគឺនឹងមានបញ្ហាហើយគាត់នៅពេលដែលគាត់ចាប់ផ្ដើមមិនខ្លាចណាពេលដែលគាត់មិនគិតពីអាយុជីវិតរបស់គាត់ណាគាត់មិនគិតពីអីហ្នឹងគឺគាត់នឹងមានការតវ៉ាប្រឆាំងដោយលក្ខណៈទ្រង់ទ្រាយធំហើយទូទាំងប្រទេសទៀតអាហ្នឹងគឺរដ្ឋាភិបាលពិបាកតាមពិតខ្ញុំនេះគណៈបកដែលអ្នកព័ត៌មានដែលផ្សាយពីចំណុចខ្វះខាតរបស់រដ្ឋាភិបាលនេះគួរតែរដ្ឋាភិបាលគួរអរគុណនេះអរគុណអរគុណឲ្យតែយើងបាននិយាយអរគុណឲ្យតែយើងបាននិយាយព័ត៌មានមកអញ្ចឹងរដ្ឋាភិបាលអូអត់បានទេវើយតាហ៊ានមិនដោះស្រាយឲ្យពួកវានឹងខឹងសវ៉ាមិនងាប់ឲ្យនាំគ្នាបះបោពេញទេអានឹងវាវោអានឹងអាចដឹងចំណុចនេះគួរចាប់អារម្មណ៍មួយដែរហើយឲ្យតែយើងនិយាយគឺយើងចង់ឲ្យសង្គមមាននេះថាមានយុត្តិធម៌សង្គមមានឥឡូវសុំសួរបងតារាចុងក្រោយមុននឹងបញ្ចប់កម្មវិធីបងសុំសួរបងមួយថាតើយុត្តិធម៌ក្នុងប្រទេសកម្ពុជាណាវាអាចនឹងបើមិនមានយុត្តិធម៌កើតមានចំពោះអ្នកដែលក្រីក្រអ្នកដែលគាត់មានជីវភាពមិនល្អមិនមែនជីវភាពមិនល្អជីវភាពបាក់ខាតគាត់មានជីវភាពបាក់ខាតគាត់មិនសម្បូរលុយកាក់ដូចគេអញ្ចឹងហើយអញ្ចឹងភាគច្រើនយុត្តិធម៌សម្រាប់ពួកគាត់គ្មានទេបងដូចមើលដូចជាអ្នកដែលល្បីមួយចំនួននៅពេលដែលយើងរិះគន់រដ្ឋាភិបាលហ្នឹងគឺត្រូវបានគេបាញ់សម្លាប់ឬក៏គេចាប់ដាក់គុកអានឹងគឺជាអ្វីដែលយើងឃើញទាំងអស់គ្នាចោះចំណែកបងប្រសិនបងនិយាយប៉ះពាល់នៅក្នុងសង្គមជាតិបច្ចុប្បន្នតកតងនឹងប្រព័ន្ធតុលាការមិនយុត្តិធម៌ឬក៏ប្រព័ន្ធតុលាការវាមានមិនមានសេរីភាពឬក៏មិននៅគេហៅថាបញ្ចេញការពីណាតុលាការគឺការពីនៅអ្វីដែលជាការចោទប្រកាន់ពីអ្នកនេះអ្នកនោះអញ្ចឹងទៅហើយយើងមានសិទ្ធិការពីនឹងមានសិទ្ធិជំទាស់នៅអ្វីដែលយើងមិនបានធ្វើហើយនឹងការពីនៅអ្វីដែលយើងបានមានកន្លងមកឥឡូវខ្ញុំចង់សុំសួរបងមួយសំណួរថាចុះបើសិនបើជាពលរដ្ឋធម្មតានៅពេលដែលពួកគាត់មានអ្វីទាំងអស់ហ្នឹងដែលជាអំណាចអំណាងពីតុលាការថាអ្នកឯងជាពលរដ្ឋអ្នកឯងមានសិទ្ធិចេះហើយដល់ពេលពលរដ្ឋនិយាយអញ្ចឹងធ្វើអញ្ចឹងហើយហេតុអីក៏នៅមានបញ្ហាដែលអ្នកផ្សេងប្តឹងគាត់តើវាត្រឹមត្រូវទេនៅពេលដែលគាត់និយាយជាសាធារណៈហើយមិនអាចប៉ះពាល់ដល់គេហើយគេប្តឹងគាត់ហើយតុលាការយកមកកាត់ទោសដោះស្រាយគាត់តើក្នុងករណីនេះតុលាការវិនិច្ឆ័យតើអាចដោះស្រាយហៅពួកគាត់មកតុលាការដើម្បីវែកញែករកខុសរកត្រូវដែរទេបើសិនជាក្នុងករណីគាត់មិនមានមេធាវីការពារ
ខ្ញុំស្ដាប់វាអត់ធន់អាក្បាលដំបងមកវាស្ដាប់អត់បានមិញទេចា៎អឺក្នុងករណីពលរដ្ឋក្រីក្រគាត់អត់មានលទ្ធភាពក្នុងការថាមានអ្នកប្តឹងគាត់ហើយគាត់ត្រូវបានគេប្តឹងហើយគាត់ត្រូវចូលក្នុងតុលាការដើម្បីការពារនៅអ្វីដែលគាត់បាននិយាយនៅអ្វីដែលគាត់បានធ្វើហើយគេប៉ះពាល់ដល់គាត់ប៉ះពាល់ដល់អ្នកផ្សេងអ្នកប្រេងគេប្តឹងអញ្ចឹងបើសិននៅក្នុងករណីគាត់ចូលក្នុងតុលាការគាត់អត់មានគេហៅថាអ្នកការពារផ្នែកច្បាប់ឲ្យគាត់ណាតែគាត់បើសិនជាគាត់រកប្រហែលតើក្នុងករណីនេះតើពលរដ្ឋគាត់ត្រូវមានជំរើសយ៉ាងណាអពលរបស់ខ្ញុំនិយាយបងគាត់អត់មានអ្នកការពារច្បាប់បាទបាទខ្ញុំស្ដាប់បានហើយហ្នឹងហើយអ្វីដែលខ្ញុំមានមិត្តភ័ក្ដិនៅអ្នកច្បាប់មេធាវីដូច្នេះហើយរដ្ឋាភិបាលដឹងណាស់ដឹងថាក្នុងសង្គមគាត់ហ្នឹងគឺអយុត្តិធម៌ណាស់ដូចម្ដេចបានគាត់ថាបានខ្ញុំថាដឹងអញ្ចឹងលោកសសលឃើញដែរនៅពេលដែលគាត់ដឹងអញ្ចឹងគឺគាត់យល់ថាប្រជាជនក្រីក្ររងអយុត្តិធម៌ចឹងណារងគ្រោះនឹងភាពអយុត្តិធម៌ណាស់ដូច្នេះហើយគាត់នឹងបង្កើតមេធាវីគណៈបកប្រជាជនឃើញទេមានមេធាវីគណៈបកប្រជាជនហ្នឹងប៉ុន្តែគាត់បង្កប់ចេតនាយកចំណេញពីអាតឡាការនឹងទៀតឃើញទេគាត់ដល់របៀបថាដុតផ្ទះយើងហើយមកសង្គ្រោះយើងទៀតឃើញទេយ៉ាងហើយគាត់យល់ច្បាស់ណាស់ថាមន្ត្រីថ្នាក់ក្រមមន្ត្រីតុលាការនឹងប្រព្រឹត្តអំពើពុករលួយប្រព្រឹត្តអំពើអយុត្តិធម៌ឲ្យប្រជានរីរងគ្រោះច្រើនណាស់ដូច្នេះហើយគាត់បង្ក្រាបវាអត់បានក៏រកវិធីមួយគាត់បង្កើតមេធាវីគណៈបកឃើញទេមេធាវីគណៈបកនឹងមិនបានគាត់កើតដើម្បីឲ្យមានអត្តពលទៅលើជំនាញតុលាការនឹងឲ្យវាខ្លាចខ្លះបាទឲ្យវាខ្លាចខ្លះហើយតាមបីគាត់មានរូបភាពមួយហ្នឹងថាគាត់ចិត្តល្អណាស់ទៅជួយប្រជាជនដោយអត់យកលុយទេឃើញទេនេះហើយដែលថានយោបាយប្រជាពិឃាត់សុខស្អាតបាទដូច្នេះហើយនៅពេលដែលប្រជាជនអត់មានមេធាវីហើយដែលនៅពេលដែលគេមានគេប្តឹងវេទនាណាស់លោកសសរបើដឹងទេគាត់ត្រូវបខំចិត្តលុះដីឯងបខំចិត្តលុះដីសែលុះអីមានអីនោះដងឯងអីសួរថាតាតារាជរដ្ឋាភិបាលដឹងទេលោកហ៊ុនសែនដឹងទេក្រុមលោកហ៊ុនសែនដឹងទេដឹងពីព្រោះដឹងហើយបានគាត់បង្កើតរដ្ឋាភិបាលគណៈបកមួយឃើញទេកើតរដ្ឋាភិបាលគណៈបកមួយគ្រប់គ្រងនៅគណៈបកប្រជាជនឃើញទេជួយប្រជាពលរដ្ឋណាដែលអត់មានលុយឃើញទេហើយបង្កើតគូតាំងខេត្តហ្នឹងហើយចង់អាតឡាការហ្នឹងក៏វារៀងគ្រានេះដែរប៉ុន្តែគាត់រូបភាពយកចំណេញនយោបាយពីប្រជាជនហ្នឹងបាទយ៉ាងហើយប្រជាជនងាកទៅណាក៏រងគ្រោះដែរអត់ហ៊ានអ្វីដែរបច្ចេកសិទ្ធិសេរីភាពខ្លួនឯងទេដោយសារគេគៀបជុំជ្រក់រហូតបាទដូច្នេះហើយអ្វីដែរក្នុងសង្គមបានរីករាល់ជាច្រើនមកហើយវានិយាយច្រើននេះទៅវាដដែលអញ្ចឹងហើយគ្មានអ្នកណាដឹងពីលោកអ៊ុនសែននេះប៉ុន្តែដើម្បីអីដោយសារគាត់ដឹងថាប្រជាជនមិនមានការគ្រប់គ្រងគាត់ដូច្នេះគាត់យកតឡាការធ្វើជាអាវុធដើម្បីឈានទៅកាន់អំណាចបាទសូមអរគុណលោកសសរខ្ញុំមានតែប៉ុណ្ណេះបាទសូមអរគុណបងមែនទែនហើយសម្រាប់កម្មវិធីការផ្សាយរបស់យើងក៏ដល់ពេលបញ្ចប់ទៅហើយហើយតកតងនឹងអ្វីវាគ្មិនបានលើកឡើងគឺតកតងនឹងប្រព័ន្ធតឡាការនៅស្រុកខ្មែរនេះយើងគិតហើយថាវាមិនមានអ្វីដែលជាយុត្តិធម៌ទេសម្រាប់ពលរដ្ឋខ្មែរនៅពេលបច្ចុប្បន្ននេះហើយអញ្ចឹងខ្ញុំអាចថាសូមផ្ដាំដល់ពលរដ្ឋទាំងអស់បើសិនជាមានបញ្ហាប្រឈមនឹងការប្រឹងប្រដល់ឡើងតុលាការវិញគឺពលរដ្ឋដែលជាអ្នករងគ្រោះនឹងគឺគាត់គ្មានគេហៅថាមេធាវីការពារខាងផ្នែកច្បាប់នឹងឲ្យគាត់ទេបើសិនជាក្នុងករណីយើងជាអ្នកក្រយើងមិនអាចរកជួលមេធាវីបានហើយបើសិនជាសង្ឃឹមថាមេធាវីដែលជាគេហៅថាក្រៅរដ្ឋាភិបាលមេធាវីជាសង្គមស៊ីវិលវិញអាចជួយបានគឺពិតជាល្អប្រពៃណាស់សម្រាប់ពលរដ្ឋដែលគាត់រងគ្រោះនៅតាមតំបន់មួយចំនួនក្នុងប្រទេសកម្ពុជាអញ្ចឹងយើងនឹងស្នើសុំឲ្យមានមេធាវីការខាងច្បាប់ដើម្បីជួយដល់ពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងផងបាទសូមអរគុណបងថេណាមានអីខ្ញុំក្រោយទេបាទខ្ញុំសូមបន្ថែមរឿងក្តីនៅតុលាការអត់មានអត់តម្រូវឲ្យមានមេធាវីទោះបីបងប្អូនប្រជាពលរដ្ឋស្រុតត្រង់มันមានលទ្ធភាពជួលមេធាវីក្រោយនៅក្នុងតុលាការគេមានមេធាវីសម្រាប់ជូនទៅដល់អ្នកដែល
អ្នកដែលមានបញ្ហាក្តីក្តាំនៅក្នុងតុលាការទោះបីយើងមិនមានលុយជួលក៏ដោយគឺមានមេធាវីគេសម្រាប់ផ្តល់ឲ្យក៏ប៉ុន្តែមេធាវីទាំងអស់នោះក៏ធ្វើគេហៅថាបំពេញបំណងរបស់បងប្អូនហើយឬក៏គេហៅថាឲ្យអនុវត្តទៅតាមផ្លូវច្បាប់ដូចជាមិនមានទេណាអញ្ចឹងបានគេដាក់បំពេញដើម្បីឲ្យគ្រប់លក្ខខណ្ឌតែប៉ុណ្ណោះហើយចំណែកបងប្អូនប្រជាពលរដ្ឋដែលខ្វះមេធាវី